មានពេលខ្លះយើងមានបញ្ហាហ្នឹងយើងក៏មិនអាច សន្មត់ថាយើងហ្នឹងពិតជាមានបញ្ហាផ្លូវចិត្តទេអញ្ចឹងការពិគ្រោះជាមួយពេទ្យនៅតែចាំបាច់អញ្ចឹងណាប៉ុន្តែបើសិនជាយើងទៅពេទ្យហើយពេទ្យពិនិត្យមើលមិនឃើញមេរោគណាមួយដែលនាំឲ្យកើតហានិភ័យដល់សុខភាពយើងទេអាហ្នឹងចាំយើងសន្មត់ថាវាមកពីចិត្តយើងនឹងឯងព្រោះមិនពេលខ្លះរោគខ្លះវាអាស្រ័យកត្តាសុខភាពអាស្រ័យអឺចរន្តរាងកាយយើងដើរមិនស្រួលទៅក៏វាបៀតបៀនទៅដល់ផ្លូវចិត្តដែរអញ្ចឹងណាអញ្ចឹងនៅតែ recommend ទៅរកពេទ្យមិនឲ្យចោលពេទ្យទេនឹងប៉ុន្តែប្រសិនបើវាច្បាស់ថាពេទ្យរកមេរោគមិនឃើញទេអានឹងយើងជួយសម្រួលផ្លូវចិត្តដោយការសិក្សាពីចិត្តនឹងឯងហើយការសិក្សាមេគាពធនេះកុំសិក្សាដើម្បីគ្រាន់តែមកព្យាបាលចិត្តដែលពិបាកនឹងត្រូវសិក្សាដោយសេចក្តីជ្រះថ្លាអាការដែលសិក្សាដោយសេចក្តីជ្រះថ្លានឹងឯងអាតួជ្រះថ្លានឹងឯងវាទៅសម្អាតចិត្តមិនមែនឲ្យបាត់តែពិបាកចិត្តទេវាបាត់ទាំងអកុសលធម៌ទៅទៀតពីព្រោះតួពិបាកចិត្តហ្នឹងវាកើតឡើងពីព្រោះអកុសលចិត្តជាបច្ច័យឃើញទេឧទាហរណ៍ដូចយើងកើតទុកទោមនស្សរហូតដល់ stress អីហ្នឹងមកអំពីតួតណ្ហាក្នុងចិត្តហ្នឹងវាប្រាថ្នាស្អីមួយនៅក្នុងចិត្តយើងហ្នឹងដែលវាមិនបានដូចចិត្តហ្នឹងវាចេះតែធុញទ្រាន់ធុញទ្រាន់យូរយូរទៅវាទៅជា depression វាទៅជារោគផ្លូវចិត្តហ្នឹងដូច្នេះឥទ្ធិពលនៃពធនេះមិនមែនទៅព្យាបាលគ្រាន់តែថាឲ្យបាត់ប្របាក់ចិត្តប៉ុណ្ណឹងទេគឺថាទៅធ្វើចិត្តហ្នឹងឲ្យវាមានពលឺភ្លឺស្វាងរហូតអស់អាហេតុដែលនាំឲ្យកើតទុកហ្នឹងទៅទៀតពេទ្យចិត្តសាស្ត្រដោយច្រើនគេគ្រាន់តែបធូរបថយមិនកុំឲ្យពិបាកចិត្តពេកតែប៉ុណ្្នឹងឯងតែมันបានទៅសម្អាតលាងជំរះនៅហេតុដែលនាំឲ្យពិបាកចិត្តដូចពធទេពធសំដែងឲ្យស្គាល់ថាស្អីជាទុក្ខហើយនៅពង្រៀនឲ្យស្គាល់ថាហេតុដែលនាំឲ្យកើតទុក្ខទៀតដល់ពេលដែលយើងទៅដោះស្រាយទៅដោះស្រាយអាហេតុវានោះដល់ទៅដោះស្រាយអាហេតុហើយសេចក្តីទុក្ខហ្នឹងវាលែងមានហើយឃើញទេណាដូចជាយើងតែងតែកើតទុក្ខនៅពេលដែលជួបនៅអនិច្ចារម្មណ៍អញ្ចឹងជាទូទៅជាសភាវគតិរបស់ចិត្តហ្នឹងតែជួបរឿងដែលមិនពេញចិត្តគឺត្រូវតែមិនពេញចិត្តចឹងតែមកអញ្ចឹងណាគឺវាត្រូវតែមិនសប្បាយចិត្តបើសិនជាឃើញរូបមិនល្អឬសំឡេងមិនជាទីប្រាថ្នានេះគឺវាតែងតែពិបាកចិត្តជាធម្មតាប៉ុន្តែមែនតែនទៅហេតុដ៏ពិតប្រកបរបស់វាមិនមែនព្រោះតែជួបរូបមិនល្អឬក៏សំឡេងមិនពិរោះនឹងទេវាមកពីអាខាងក្រោយគឺតណ្ហារបស់យើងហ្នឹងទីមួយយើងអត់ចង់លឺទីពីរយើងចង់លឺអាផ្សេងហ៎បានជាចិត្តតែទៅជាមួយនឹងអ្វីដែលកំពុងប្រាកដពធហ្នឹងអាចទៅដោះស្រាយអាហេតុរបស់វាហ្នឹងនៅពេលណាដែលដោះស្រាយអាហេតុរបស់វាហ្នឹងបានហើយលឺអីលឺទៅវាឈប់ទាស់ជាមួយលឺឃើញទេណាអាសភាពធម្មតារបស់យើងជាវិជាក្នុងលោកនេះដោះស្រាយតែអាផលទេផលរបស់វាណាតែពធបរៀនយើងឲ្យដោះស្រាយហេតុណាកាលណាដោះស្រាយហេតុបានហើយអាផលវាអត់ទៅហើយពីព្រោះរាល់ផលដែលមកប្រកបគឺជាអព្យាកតធម៌ទេណាទោះជារូបទោះជាសម្លេងក្លិនរសផលថាពៈដែលមកប្រកបនេះយើងសិក្សាតាមមាគាពធព្រះអង្គចង្អុលបង្ហាញថាជាអព្យាកតធម៌ជាធម៌ធម្មតាសូម្បីអរិយៈក៏ជួបដែរដែលលើគេជេរព្រះអង្គឯងហ្នឹងហើយឮតាមរឿងណារឿងពធទេសនាដែលមានគេជេរព្រះអង្គឯងអញ្ចឹងតិចព្រះអង្គនឹងឮគេជេរដែរណាតិចព្រះហ្នឹងមិនមែនឮតែគេសរសើរទេណាតិចព្រះអង្គហ្នឹងប្រការព្រះអង្គហ្នឹងឮគេជេរដែរតែព្រះអង្គទៅទាស់មួយការជេរទេអត់ផងព្រះអង្គបែងចែកច្បាស់អកុសលរបស់អ្នកជេរសោះមិនមែនអកុសលរបស់ព្រះអង្គទេមែនទេហ្នឹងហើយដល់វាឃើញច្បាស់ចឹងទៅវាអត់មានទៅទាស់អីជាមួយនឹងអ្នកជេរហ្នឹងផងហ្នឹងហើយអានឹងឯងដែលជាផ្លូវរួចចាក់ពីសេចក្តីទុក្ខត្រង់ដែលមិនប្រកាន់នឹងឯង ចា អញ្ចឹងមិនអាចឆ្លើយថាហេទៅរកធัวណាដើម្បីព្យាបាលចិត្តកុំរកតែប៉ុណ្ណឹងកាលណាយើងទៅថាហេទៅស្ដាប់ធัวសិនក្រៃលោបាត់បាក់ចិត្តអានឹងយើងអត់ទៅដោយសទ្ធាទេយើងទៅដោយតណ្ហាតណ្ហារបស់យើងនោះទៅស្ដាប់ធัวនោះក្រៃលោវាបាត់ប្របាក់ចិត្តអត់ទៅដោយជ្រះថ្លាផងមែនទេហ្នឹងហើយដូចយើងមកឥឡូវនេះបើយើងមកដោយសេចក្តីជ្រះថ្លាគ្រាន់តែបំណងថាមកចង់ដឹងថាតើធម្មៈថ្ងៃហ្នឹងមានអីដែលត្រូវស្ដាប់ហើយស្ដាប់ហ្នឹងទៀងទាត់ដោយសេចក្តីជ្រះថ្លាដោយជ្រះថ្លាជ្រះថ្លាអាចិត្តហ្នឹងវាសប្បាយតាមនោះដែរឃើញទេ ចា នឹងចឹងបដោតទៅអកុសលធម៌ហ្នឹងវាធ្វើការពីព្រោះតួកុសលធម៌ដែលកើតនៅក្នុងចិត្តហ្នឹងវាមានតួនាទីរបស់វាយ៉ាងសំខាន់គឺកំចាត់បងអកុសលដូចជាពាក្យថាអកុសលវិទ្ធាំសនរសੰដែលឈ្មោះថាកុសលព្រោះកំចាត់អកុសលតើវាកើតមកវាកំចាត់អកុសលហើយនឹងគ្មានកុសលណាដែលកើតហើយពិបាកចិត្តទេអញ្ចឹងបានព្រះអង្គសម្ដែងថាអ្នកដែលធ្វើបុណ្យនឹងរីករាយនៅក្នុងលោកទាំងពីររីករាយនៅក្នុងលោកនេះផងរីករាយនៅក្នុងលោកខាងមុខផងហេតុអីបានវាអាចទៅរីករាយនៅក្នុងលោកខាងមុខពី ពីព្រោះប្លង់របស់វានឹងរីករាយតាំងពីបំពេញកុសលនឹងម្លេះហើយបើគណៈបំពេញកុសលនឹងចិត្តវារីករាយហើយចិត្តវាស្អាតហើយវាឲ្យបដិសន្ធិវាត្រូវតែតាមប្លង់ល្អហ្នឹងឯងហើយបើចិត្តនឹងវាមួមងក្តៅកាហាយកើត stress ហើយពេលវាឲ្យបដិសន្ធិពិតជាទៅអាកន្លែងរញ៉េរញ៉ៃហ្នឹងហើយអញ្ចឹងចង់ដឹងថាអាជាតិក្រោយល្មិចត្រូវដោះស្រាយអាជាតិហ្នឹងឲ្យវា clean សិនឲ្យវាល្អសិនអញ្ចឹងណាបាទហើយមួយទៀតស្អីគេ គេសាខា ហ្នឹងហើយវិសាខាគាត់នៅចិញ្ចឹមគោចិញ្ចឹមអីប៉ុន្តែគាត់ចិញ្ចឹមយកទឹកដោះគាត់មិនមែនចិញ្ចឹមកាប់យកសាច់លក់ទេណាហ្នឹងហើយស្រែចម្ការនៅមានជាធម្មតាហើយពាក្យប៉ុននឹងភ្ជួរស្រែគាត់ភ្ជួរដីគាត់មិនមែនភ្ជួរសត្វទេក៏ប៉ុន្តែការងារទាំងឡាយធ្វើទៅវាតែតែមានប៉ះពាល់ជាធម្មតាដូចជាសាមណេរលោកនៅកាប់ដីកាប់អីបានកាប់ដីសម្អាតជោគស្មៅអីចឹងលោកជោគតែស្មៅដោយតាំងចិត្តតែជោគស្មៅតែវាគង់តែប៉ះសត្វអីខ្លះតែសម្រេចនៅលើចេតនាបាទបាទដូចយើងបើកឡានមកស្ដាប់ធម៌នេះស្មានតែអត់កាន់កិនសម្ោចទេតែយើងតាំងចិត្តថាបើកឡានអត់មានបបកិនសម្ោចទេឃើញទេនៅលើចេតនាបាទ មួយមួយនេះអីគេ លិចលិចលិចដែរឲ្យគេដល់ អញ្ចឹងអញ្ចឹងមិនពុទ្ធបរិស័ទណាបន្តសំណួរទៀតទេនៅខាងនោះណាអញ្ចឹងខាត់ចិត្តហ្នឹង បងអញ្ជើញខិតមកមុខបន្តិចមកដើម្បី ទុកឲ្យសួរចេះព្រោះសួរជ្រៅដែរ ណាសូមនមស្ការចំពោះព្រះពុទ្ធពធព្រះសង្ឃដោយសេចក្តីគោរពនិងសូមនមស្ការចំពោះលោកម្ចាស់គ្រប់អង្គនិងធ្វើសេចក្តីគោរពចំពោះលោកគ្រូជាម្ចាស់និងធ្វើការគោរពរាប់អានញាតិញោមទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះអឺខ្ញុំមានសំណួរឆ្ងល់យូរហើយចង់សួរនឹកឃើញឥឡូវសង្គ្រាមក៏ច្រើនហើយណាមួយមួយរយៈនេះមានបញ្ហាជាមួយប្រទេសថៃផងដូច្នេះនឹកឃើញដល់កាលដែលវិឌូដភៈលើកតបទៅ អឺឆ្វៃនគររបស់ព្រះមហានាមរបស់មហានាមអឺខ្ញុំកណាចង់ខ្ញុំចង់សួរលោកគ្រូថាពេលនោះមហានាមនគរនោះសុទ្ធតែជាអ្នកឆ្លៀវឆ្លាតក្នុងការបាញ់ធ្នូដែលអាចបាញ់ខាងវិនុដភៈបានដោយងាយប៉ុន្តែដោយសារគាត់ជាអ្នកកាន់ពុទ្ធសាសនាហើយណាមួយឬសូថាគាត់ជាព្រះសោតាបានផងដូច្នេះខ្ញុំចង់សួរថាតើកំហុសដោយសារគាត់កាន់ពុទ្ធសាសនាឬយ៉ាងណាហើយមួយទៀតខ្ញុំចង់សួរលោកគ្រូថាតើចង់សួរថាតើព្រះសោតាបាននៅមានកិលេសអ្វីខ្លះក្នុងសន្តានដល់ថ្នាក់ដែលពេលដែលវិឌូដភៈទៅលេងបានយកទៅដោះគោដូចជាអីលៀងតបដែលវិឌូដភៈអង្គុយនោះខ្ញុំកណាចង់ខ្ញុំចង់សួរលោកគ្រូចង់ពីចំណុចហ្នឹងបាទអរគុណ បាទអឺសួរអាឆ្លើយចុងក្រោយមុនអ្នកដែលយកទៅដោះគោអីទៅលៀងហ្នឹងមិនមែនរិយបុគ្គលទេគឺពួកអ្នកបំរើក្រោមក្រោមដែលកាលនោះអឺមែនតែនទៅកាលដែលលៀងហ្នឹងមិនតន់សម្រេចអរិយបុគ្គលទេព្រោះអឺពេលដែលវិឌូដភៈទៅលេងកាលដែលវិឌូដភៈនៅក្មេងហ្នឹងសច្ចតកោទាំងអស់ហ្នឹងភាកច្រើនមិនតន់សម្រេចគុណធម៌ទេអញ្ចឹងឯងបានវាមានមានអ្នករៀបចំមិនឲ្យមានអ្នកណាត្រូវគោរពវិឌូដភៈហ្នឹងអញ្ចឹងកាលនោះអ្នកទាំងអស់គ្នាហ្នឹងនៅជាបឋមជននៅមានសេចក្តីប្រកាន់ធម្មតាអញ្ចឹងណាបើសិនជាជាអរិយបុគ្គលមិនធ្វើអញ្ចឹងទេហ្នឹងហើយអញ្ចឹងនៅពេលដែលវិឌូដភៈហ្នឹងរៀបចំទៅលេងដោយសារវិឌូដភៈមានប្រវត្តិគេលោកពុទ្ធបរិស័ទមិនដឹងដោយសារវិឌូដភៈហ្នឹងវាអត់មានវិសុទ្ធិពង្សអឺជាបុតរបស់ស្ដេចមែនប៉ុន្តែជាមួយទាស័យដល់ចឹងទៅត្រូវបានគេមើលងាយហើយមើលងាយទៅថ្ងៃក្រោយប្របាទបសេនតិកោសលផ្ញើតំណែងទៅដើម្បីយកមករៀបអភិសេកអីចឹងទៅក៏ឲ្យនាងនឹងមកប៉ុន្តែអ្នកឯនោះគេនៅប្រកាន់ថាពូជទាស័យឯនេះសួរខាងម្ដាយថាពូជមកពីណាថានៅខាងសច្ចតកូលធំបន្តិចទៅក៏សុំទៅលេងខាងម្ដាយនោះដល់ទៅទៅខាងនោះគេប្រកាន់គេមិនគោរពអ្នកដែលមានពូជមិនសុទ្ធទេដោយសារមកខាងជាទាស័យចឹងទៅគេរៀបចំសិទ្ធតនៈដែលជាបងជាមាជាមីងហើយណាក្មេងៗជាងគេឲ្យទៅដើរលេងបាត់ហ่ะអញ្ចឹងវិឌូដភៈហ្នឹងទៅគោរពគេទាំងអស់អត់មានពីណាមកគោរពមួយទេហ្នឹងហើយហើយដល់ពេលត្រឡប់ចេញបពីនឹងវិញមកទេសកាលអីទាហានរបស់វិឌូដភៈហ្នឹងភ្លេចអាវុធត្រឡប់ទៅយកវិញគេនោះគឺកំពុងតលៀងកន្លែងវិឌូដភៈហ្នឹងអង្គុយគេយកទឹកដោះទៅលៀងដល់ពូជចង្រៃពូជទាស័យមកអង្គុយនាំអញពិបាកសម្អាតអាហ្នឹងពួកទាសាទាស័យហ្នឹងអ្នកសម្អាតប៉ុន្តែដែលខឹងហ្នឹងខឹងថាខឹងពូជចង្រៃមកអង្គុយហ្នឹងឲ្យអញពិបាកលៀងតែនរណាអ្នកបជាពួកសច្ចតកូលហ្នឹងឯង អ្នកឲ្យធ្វើអញ្ចឹងប៉ុន្តែការនោះសច្ចតកុលនឹងមិនតន់សម្រេចមគ្គផលទេនឹងអញ្ចឹងអញ្ចឹងយនោះចងគំនុំទុកថាចាំមើលថ្ងៃក្រោយតើអាចបានសោយរាជថ្ងៃហ្នឹងពួកអ្នកឯងយកទឹកដោះមកលាងកន្លែងអញអង្គុយលើកក្រោយតើអញបានសោយរាជអញមានអំណាចអញនឹងយកឈាមពីករបស់ពួកអ្នកឯងហ្នឹងយកមកលាងម្ដងគំនុំទេហ្នឹងហើយគំនុំអញ្ចឹងក្រោយមកដល់ពេលដដើមរាជពីបៃតាដដើមរាជពីប្របាទបសេនតិកោសលប្របាទសេនកោសលចុងក្រោយមកពីឌុតភៈដែលជាកូនហ្នឹងដដើមរាជហ្នឹងហើយក៏ស្លាប់សោយទីវង្គតដោយមិននៅក្នុងរាជសម្បត្តិទេប្របាទបសេនតិកោសលហ្នឹងដោយទោសមិនគោរពព្រះសង្ឃហើយនៅពេលដែលលើកទៅវាយប្រហារសច្ចៈត្រកូលហ្នឹងសំណួរបងអូនសួរថាអឺតើទោសហ្នឹងទោសមកពីការកាន់ពុទ្ធសាសនាឬបានមិនតដៃទុកឲ្យគេសម្លាប់ហើយអឺនគរហ្នឹងក៏សម្បូរដោយអ្នកប្រយុទ្ធដោយអ្នកប្រកែបាញ់ធ្នូឲ្យជាដើមអ្វីៗកើតឡើងស្របតាមហេតុព្រះអង្គក៏បានលើកជាដកមកបញ្ជាក់ឲ្យថាអឺពីមុនសច្ចៈតកូលហ្នឹងគឺជាញាតិរបស់ព្រះអង្គអញ្ចឹងណាញាតិរបស់ព្រះអង្គហ្នឹងកើតជាអ្នកនេសាទជាអ្នកសម្លាប់សត្វហើយព្រះអង្គក៏កើតនៅក្នុងតកូលអ្នកសម្លាប់សត្វហ្នឹងដែរហើយកាលនោះព្រះអង្គខ្លួនឯងហ្នឹងមិនបានសម្លាប់ទេគ្រាន់តែត្រេកអរនឹងគេសម្លាប់តែអត់បានសម្លាប់ទេព្រះអង្គណាកាលជាតិមុនណាហើយញាតិទាំងអស់ដែលធ្វើបាណាតិបាតហ្នឹងក្រោយមកក៏មានបុណ្យមកកើតជាមនុស្សហ្នឹងតែធ្លាប់ផ្ដាច់ជីវិតសត្វពីមុនមកហ្នឹងត្រូវឲ្យដាច់ជីវិតដោយសាររឿងហ្នឹងអញ្ចឹងណាអាហ្នឹងវានៅតែក្នុងអំណាចកម្មដែលហៅថាណដ្ឋិកម្មੰសមੰពលំវាអត់ពាក់ព័ន្ធថាអ្នកទាំងអស់គ្នានឹងកាន់ពុទ្ធសាសនាឬអត់ទេតែវិបាកកម្មដែលត្រូវឲ្យផលហ្នឹងគឺត្រូវតែឲ្យអញ្ចឹងឯងនឹងអញ្ចឹងដូច្នេះរឿងដែលត្រូវដាច់ជីវិតទាំងអស់គ្នាហ្នឹងគឺមកពីធ្វើបាណាតិបាតរួមគ្នាពីមុនមកហើយរីព្រះអង្គហ្នឹងត្រូវពិបាកទៅដោះស្រាយទៅគង់ក្រោមដើមឈើទៅខាត់ទល់តែ3ដងរហូតដល់ឈឺបសិស័កហ្នឹងគឺមកពីមុនធ្លាប់ជាញាតនិងញាតសច្ចតកូលហ្នឹងហើយត្រេកអរនឹងការដែលអ្នកទាំងអស់គ្នានឹងរស់សត្វបាននឹងឯងតែព្រះអង្គមិនត្រូវគេសម្លាប់ព្រោះព្រះអង្គមិនបានចូលរួមសម្លាប់កាលនោះអញ្ចឹងណាបាទចាប់បានទេចា